ជំរាបសួរបងប្អូននេះគឺជាហាងឆេងមាសនៅថ្ងៃទី6ខែមេសាឆ្នាំ2026ពី Gold Exchange Daily ឬក៏ហាងឆេងមាសប្រចាំថ្ងៃនៅក្នុងសប្តាហ៍នេះយើងឃើញការព្យាករណ៍អំពីតម្លៃមាសទាំងអ្នកវិភាគនៅក្នុងស្រុកនិងអ្នកវិភាគនៅក្រៅប្រទេសក្តីគេមើលឃើញថាតម្លៃមាសស្ថិតនៅក្នុងសម្ពាធខ្លាំងឥឡូវមាសស្ថិតនៅក្នុងតម្លៃ$560នៅក្នុងមួយជីមែនទេទៅខ្ញុំចង់ជំរាបជូនបងប្អូនថាពេលខ្លះតម្លៃមាសវាអត់វាឥឡូវនៅក្នុងពេលបច្ចុប្បន្នពេលខ្លះវាអត់ស្ថិតនៅក្នុងទៅលើព័ត៌មាន fundamental ឬក៏ទិន្នន័យឥឡូវពេលខ្លះវាអាចស្ថិតនៅលើបណ្ដាញសង្គមដែរដូចជាការផុសរបស់លោក Donald Trump ក្តីអាហ្នឹងគឺជាបញ្ហាដូចនេះនៅពេលដែលបងប្អូនទទួលបានព័ត៌មានថាមានឡើងមានចុះគឺយើងព្យាយាមពិចារណាឲ្យស្វែងរកព័ត៌មានដែលអាចទុកចិត្តបានហើយយើងយកទៅគិតទាំងអស់គ្នាអានធ្វើឲ្យយើងអាចទិញដូរលក់ចំណេញឬក៏ធ្វើការជួញដូរនឹងចំណេញផងណាសម្រាប់ការព្យាករណ៍ថាមាសចុះឬក៏មាសនៅក្នុងខ្សែវេនភាគច្រើននៅក្នុងអាទិត្យនេះស្របគ្នាតែម្ដងដោយសារតែយើងឃើញពីទិន្នន័យតែជាមួយនឹងសហរដ្ឋអាមេរិកទិន្នន័យរបាយការណ៍ Non-Farm Payroll ដែលសហរដ្ឋអាមេរិកបង្កើតឱកាសការងាររហូតដល់ទៅ 178,000 កន្លែងធ្វើឲ្យទីផ្សារការងាររបាយការណ៍ឬក៏ទិន្នន័យទីផ្សារការងារធ្លាក់ពី 4.4% មក 4.3% ចំពោះអ្នកដែលអត់ការងារធ្វើហើយបើយើងមើលទៅលើភាគរយនៃការបង្កើតឱកាសការងាររបស់សហរដ្ឋអាមេរិកហ្នឹងក៏ល្អប្រសើរដែរជាពិសេសគឺការបង្កើតឱកាសការងារទៅលើវិស័យឌុរាយរបស់សហរដ្ឋអាមេរិកគេឃើញពាក្យថា Retreat Trade ហើយនឹងឧស្សាហកម្មរបស់សហរដ្ឋអាមេរិករួមទាំងការដឹកជញ្ជូនហ្នឹងគឺជាសញ្ញាល្អសាងសង់ក៏កើតឡើងជាសញ្ញាល្អតែទៅជាមួយនឹង macro សេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកហើយបើយើងនិយាយពីការបាត់បង់ការងារវាគឺជាបុគ្គលិករបស់រដ្ឋទេហេតុផលទី1ចម្បងដែលគេទូទាយថានៅក្នុងដើមសប្តាហ៍នេះមានអាចកេះចុះហើយហេតុផលទី2នោះគឺការបង្កើតនៅបញ្ហារបស់លោក Donald Trump តាមរយៈការឲ្យនៅ timeline ឬក៏ពេលវេលាកំណត់ដែលលើការបើកនៅច្រកហ៊ុនស្មូឬក៏ភាពតានតឹងរបស់អារម្មណ៍ជាមួយនឹងសហរដ្ឋអាមេរិកនៅតែបន្តទៀតតែបង្កទៅជាវិបត្តិហិរញ្ញវត្ថុថ្ងៃនេះរឿងក៏ជជែកគ្នាពីវាដែរជាងពីរឿងនេះគឺជារឿងដែលគេកំពុងតែព្យាករណ៍ថាមាសនឹងអាចធ្លាក់ចុះប៉ុន្តែយ៉ាងណាមិញបងប្អូនត្រូវតែប្រៀបធៀបជាមួយនឹងទិន្នន័យសេដ្ឋកិច្ចនៅក្នុងសប្តាហ៍នេះសំខាន់ផងដែរទី1គឺ GDP របស់សហរដ្ឋអាមេរិកទី2គឺរបាយការណ៍តែជាមួយនឹងអតិផរណារបស់សហរដ្ឋអាមេរិកពីព្រោះវាតេតិនជាមួយនឹងគោលនយោបាយហិរញ្ញវត្ថុរបស់សហរដ្ឋអាមេរិកថា Fed នឹងមិនកាត់អត្រាការប្រាក់សោះឬក៏បែបណានៅក្នុងពេលបច្ចុប្បន្ននេះគឺជារឿងដែលកំពុងតែបន្តកើតហើយកំពុងតែកើតហើយយើងមើលទៅលើការវិភាគរបស់អ្នកវិភាគសិនមុនចូលទៅដល់ព័ត៌មានតម្លៃមាសមុនចូលទៅដល់និយាយអំពីស្ថានភាពនៃវិបត្តិហិរញ្ញវត្ថុវិបត្តិមាសនិងវិបត្តិប្រេងឥឡូវមានប្រទេសមួយចំនួនចាប់ដើមលូកមាសណាយើងមុនទៅដល់ហ្នឹងយើងនិយាយអស់សិនទៅតើទៅជាមួយនឹងព័ត៌មាន highlight ឬក៏ព័ត៌មានសំខាន់ឬក៏ព័ត៌មានធំខ្លឹមបន្តិចចុះអញ្ចឹងតើទៅជាមួយនឹងការវិភាគរបស់អ្នកវិភាគតាមរបាយការណ៍គឺកូនមានអ្នកវិភាគវិច្រើនគេយល់ឃើញថាសប្តាហ៍នេះតម្លៃរបស់មាសមានសមត្ថភាពក្នុងការកើនឡើងតិចតួចតែបើយើងមើលទៅភាគរយកើនឡើងតិចតួចធៀបជាមួយនឹងភាគរយនៃការធ្លាក់ចុះហ្នឹងក៏ភាគរយកើនឡើងខ្ពស់ជាងហើយភាគរយស្ថិតនៅក្នុងខ្សែវិញខ្ពស់ជាងបើយើងយល់បើសម្រាប់ខ្ញុំយល់ថាមាសសប្តាហ៍ហ្នឹងអាចឡើងមានលទ្ធភាពអាចឡើងច្រើនជាងឥឡូវយើងទៅមើល Kiko សិនអញ្ចឹងនៅក្នុងអ្នកវិភាគ15នាក់ការវាតម្លៃតែជាមួយនឹងតម្លៃមាសថាអាចនឹងកើនឡើងមាន 27% ហើយមាសធ្លាក់ចុះមាន 20% ហើយ 53% នោះគឺទូទាយថាមាសស្ថិតនៅក្នុង sideways អញ្ចឹងអ្នកជំនាញភាគច្រើនគេមើលឃើញថាមាសអត់មានការកើនឡើងហើយក៏អត់មានការធ្លាក់ដែរអាចឡើងហើយនឹងស្ថិតនៅក្នុង sideways តែទៅជាមួយនឹង support និង resistance វិញខ្ញុំឲ្យបងប្អូនសម្រាប់ support និង resistance ប្រចាំសប្តាហ៍ទីនេះចាំទាំងចូលនេះអញ្ចឹងសម្រាប់តម្លៃមាសនៅក្នុងប្រចាំសប្តាហ៍នេះប្រសិនបើមាសអាចឡើងខ្លាំងមាសអាចឡើងរហូតដល់ 4,700 និង 4,750 ហើយបើសិនជាបើវាធ្លាក់វិញវាអាចធ្លាក់នៅក្នុងរបាក់ 4,600 4,580 និង 4,350 សម្រាប់តម្លៃដែលវាធ្លាក់ខ្លាំងប្រចាំសប្តាហ៍តែម្ដងឥឡូវយើងចូលទៅដល់តម្លៃមាសប្រចាំថ្ងៃហើយយើងក៏ចូលទៅដល់ព័ត៌មានតទៅជាមួយនឹងការលក់មាសនិងព័ត៌មានតទៅជាមួយនឹងវិបត្តិធម្មពលផងដែរសម្រាប់ម៉ោងនេះម៉ោងនៅក្នុង Spot Gold មាសស្ថិតនៅក្នុងតម្លៃ$560នៅក្នុងមួយជីបើយើងមើលនៅក្នុងតម្លៃតម្លឹងគឺ$5,608.75 សេននៅក្នុងមួយតម្លឹង$5,608.75 សេននៅក្នុងមួយតម្លឹងតម្លៃអោនគឺ$4,615.20 សេននៅក្នុងមួយអោនក្រាមស្ថិតនៅក្នុងតម្លៃ
148.38 សេននៅក្នុង1ក្រាម 148.38 សេននៅក្នុង1ក្រាម គីឡូគឺ $148,384.40 សេននៅក្នុង1គីឡូ $148,384.40 សេននៅក្នុង1គីឡូ យើងកំពុងរងចាំមាសឲ្យត្រឡប់មក$60,000នៅក្នុង1គីឡូ តែទៅជាមួយនឹងតម្លៃ resistance របស់វាប្រសិនបើមាសថ្ងៃនេះអាចប៉ះនៅក្នុងតម្លៃ$4,660 ឬក៏តម្លៃ$4,680 ជាតម្លៃដែលនឹងមានអ្នកលក់ហើយជាតម្លៃដែលមានអ្នកបន្តទិញចូលណាបើសិនជាកន្លែងនេះមិនមានអ្នកលក់ច្រើនទេមាសអាចបន្តទៅតម្លៃ$4,700 និង$4,780 នៅក្នុង1អោនអានោះគឺជាតម្លៃដែលយើងអាចមើលឃើញតែទៅជាមួយនឹងការជួញដូរប្រចាំថ្ងៃតែទៅជាមួយនឹង support របស់មាសប្រសិនបើមាសថ្ងៃនេះប៉ះនៅក្នុងតម្លៃ$4,600 ហើយបន្តប៉ះទៅក្នុងតម្លៃ$4,560 នៅក្នុង1អោនយើងនឹងអាចឃើញមាសធ្លាក់ទៅតម្លៃមួយទៀតគឺ$4,510 នៅក្នុង1អោនឬក៏អាចបញ្ចុះតទៅតម្លៃ$4,400 ជាងដុល្លារនៅក្នុង1អោនផងដែរនេះគឺជា support និង resistance ប្រចាំថ្ងៃយើងចូលទៅដល់ព័ត៌មានសំខាន់មួយទៀតគឺប្រទេសទូគីគាត់លក់មាសរហូតដល់ទៅ60តោននៅក្នុងពេលបច្ចុប្បន្នបន្ទាប់ពីមានវិបត្តិធម្មពលកើតឡើងសំណួរចាប់ផ្ដើមសួរតើមានប្រទេសណាទៀតលក់មាសក្រៅពីទូគីហ្នឹងទូគីគឺជាអ្នកដែលទិញមាសប្រចាំណាទិញមាសចូលរហូតពេលដែលទូគីលក់ក៏មានប្រទេសដែលកំពុងតែទិញចូលជាប់ដូចគ្នាអញ្ចឹងទូគីបានលក់មាសប្រទេសមួយទៀតដែលកំពុងតែពិចារណាក្នុងការលក់មាសដែរក៏ជាអតិថិជនរបស់មាសដែរគឺប៉ូឡូញក៏ចាប់ផ្ដើមពិចារណាក្នុងការលក់មាសដែរបន្ទាប់ពីវិបត្តិធម្មពលហើយបើប្រទេសដែលលក់មាសជាញឹកញាប់នោះគឺរុស្ស៊ីអាហ្នឹងយើងអត់បាច់និយាយទេក៏លក់ក៏ប្រើប្រាស់មាសដើម្បីធ្វើការជួញដូរហើយគាត់ផ្ទេរមាសពីមួយទៅមួយនៅក្នុងស្ថាប័នរបស់គាត់ណាដើម្បីដោះស្រាយបញ្ហាវិបត្តិរបស់គាត់ជាមួយនឹងសេដ្ឋកិច្ចរបស់គាត់រឿងរ៉ាវនៃសង្គ្រាមរ៉ាំរ៉ៃទេអញ្ចឹងសម្រាប់រុស្ស៊ីមិនសូវមានឥទ្ធិពលទេប៉ុន្តែយើងនិយាយពីទូគីហើយនិងប៉ូឡូញរឿងទូគីនិងប៉ូឡូញលក់មាសនេះមិនមែនជារឿងមាសទេមិនមែនជារឿងមាសសុទ្ធទេប៉ុន្តែជាសញ្ញាអាសន្នមួយសម្រាប់ពិភពលោកតែយើងអាចនឹងរងការគំរាមកំហែងនៅក្នុងរយៈពេលយូរនៃវិបត្តិធម្មពលនៅពេលដែលប្រទេសទូគីគាត់លក់មាសយើងអាចពិចារណា4ដែលកំពុងតែកើតទី1គឺតម្រូវការដុល្លារកំពុងតែកើនឡើងយ៉ាងសម្បើមជុំវិញពិភពលោកហេតុផលនៃតម្រូវការដុល្លារកើនឡើងយ៉ាងសម្បើមនេះវាកំពុងតែដាក់សម្ពាធឲ្យតម្លៃមាសហើយក្នុងនោះយើងក៏អាចមើលឃើញផងដែរថាមាសបានឈរយ៉ាងរឹងមាំហើយបើសិនបើវាអាចឡើងមកតម្លៃ$5,000នៅក្នុង1អោនណានៅក្នុងរូបភាពណាក៏ដោយនៅក្នុងរយៈពេលឆាប់3ទៅ4សប្តាហ៍ឬក៏អាចនឹងក្រោយពាក់កណ្ដាលឆ្នាំ2026បើសិនបើវាអាចឡើងរហូតដល់ទៅ$5,000នៅក្នុងអោនមានន័យថាមាសកំពុងតែបង្កើតនៅជើងភាពរឹងមាំរបស់វាក្នុងការកើនឡើងទៅតម្លៃខ្ពស់មួយទៀតដែលបងប្អូននឹងលែងបារម្ភទៅរឿងតម្លៃ$600នៅក្នុងវិជីពីព្រោះនៅក្នុងស្ថានភាពប្រយ៉ាប់យើងមាសនៅតែឈរយ៉ាងរឹងមាំទៅលើតម្លៃខ្ពស់មកវាខណៈនេះនៅតែមានអ្នកព្យាករណ៍ថាមាសធ្លាក់រហូតដល់$3,700នៅក្នុងមួយអោនឬក៏ស្ថិតនៅក្នុងតម្លៃ$400ធានក្នុងវិជីនេះពិភពលោកកំពុងតែត្រូវការដុល្លារហើយក៏ពិភពលោកកំពុងតែត្រូវការដុល្លារពីព្រោះការជួញដូរប្រេងទាំងឡាយរបស់ពិភពលោកគឺប្រើប្រាស់លុយដុល្លារនៅឡើយទេទោះបីជាប្រេងមួយចំនួនអេរ៉ង់បង្ខំឲ្យមានការជួញដូរជាលុយយួនគឺជាការទិញដូររវាងអេរ៉ង់និងប្រទេសចិនតែប៉ុណ្ណោះអញ្ចឹងវិបត្តិធម្មពលកង្វះខាតវិបត្តិធម្មពលដែលប្រេងកើនឡើងលើស 50% នៃតម្លៃរបស់វាហើយគណៈដែលការដឹកជញ្ជូនមានផលរំខានហើយការបារម្ភខ្លាំងអំពីប្រទេសនីមួយៗគ្រប់ប្រទេសនីមួយៗបារម្ភខ្លាំងថាអាចជួបនៅវិបត្តិប្រេងយើងឃើញមានប្រទេសខ្លះបិទម៉ោងការងារបិទម៉ោងសិក្សាលើកទឹកចិត្តឲ្យធ្វើការងារពីផ្ទះហើយបើប្រទេសមួយចំនួនទៀតដូចជាប៉ាគីស្ថានឬក៏ប្រទេសនៅក្នុងបណ្ដាប្រចាំបពាក្តីឬក៏នៅក្នុងតំបន់អាស៊ីក្តីរៀបចំឲ្យមានសេវាសាធារណៈនៃការដឹកជញ្ជូនណា free ទៅឲ្យពលរដ្ឋដើម្បីកាត់បន្ថយការប្រើប្រាស់យានជំនិះផ្ទាល់ខ្លួនងាកមកប្រាស់រួមវិញដើម្បីជួយសេដ្ឋកិច្ចផងដើម្បីបញ្ជៀសនៅវិបត្តិធម្មពលផងអញ្ចឹងការទិញស្តុកទុកនៅវិស័យធម្មពលមិនថាជាប្រេងឥន្ធនៈមិនថាជាឧស្ម័ននឹងបង្កឲ្យកង្វះខាតនៃប្រាក់ដុល្លារកំពុងតែកើនឡើងហ្នឹងរឿងទី1ហើយទូគីនឹងគឺជាប្រទេសដែលកំពុងតែខ្វះខាតនៃប្រាក់ដុល្លារដែររូបិយប័ណ្ណរបស់ទូគីកំពុងតែចុះខ្សោយរឿងទី1គឺកង្វះខាតលុយដុល្លាររឿងទី2
គឺការនាំចូលនៅប្រេងនៃវិស័យធម្មពលចូលនៅក្នុងប្រទេសឬក៏មិនថាប្រទេសផ្សេងៗទាំងអស់ជុំវិញពិភពលោកហ្នឹងកំពុងតែកើនឡើងស្ថិតនៅក្នុងភាពសម្បើមដែលពួកគេបង្កើននៅស្តុករបស់ពួកគេស្តុកក្នុងគ្រាអាសន្នណាប្រទេសខ្លះមានស្តុកក្នុងគ្រាអាសន្នដូចប្រទេសកម្ពុជាឬរដ្ឋមន្ត្រីយើងថាដូចជាមួយខែជាងណាប្រទេសខ្លះមាន3ខែ6ខែអញ្ចឹងប្រទេសមួយចំនួនចាប់ផ្ដើមបង្កើនស្តុកនៅក្នុងគ្រាអាសន្នរបស់គេគុណនឹង2អញ្ចឹងទៅអញ្ចឹងការណាប្រកួតពីអានោះគឺជារឿងរបស់ពិភពលោកហើយវាលែងជារឿងរបស់សហរដ្ឋអាមេរិកហើយទោះបីជាសហរដ្ឋអាមេរិកសប្បាយអនឹងតម្រូវការប្រាក់ដុល្លារក្តីប៉ុន្តែវាជារឿងរបស់ពិភពលោកតម្រូវការនៃការនាំវិស័យធម្មពលចូលទៅក្នុងប្រទេសគេ1គុណ2ធ្វើឲ្យតម្រូវការនៃប្រាក់ដុល្លារពិភពលោកខ្វះខាតយើងឃើញរូបភាពមួយទៀតកំពុងតែកើតចំពេញទៅរឿងពិភពលោកដែរគឺរូបិយប័ណ្ណមិនថារូបិយប័ណ្ណរបស់ទូគីមិនថារូបិយប័ណ្ណរបស់ប្រទេសណាទេគឺរងសម្ពាធទាំងអស់ប្រសិនបើតម្រូវការនៃការប្រាស្រ័យប្រាក់ដុល្លារហ្នឹងកើតមានច្រើននៅក្នុងប្រទេសរបស់ខ្លួនហើយជាពិសេសគឺពលរដ្ឋមួយចំនួនយើងនៅឃើញស្រុកខ្មែរយើងឃើញ influencer មួយគាត់និយាយហើយអាហ្នឹងក៏ជារឿងដែលខ្ញុំចង់និយាយដែរប៉ុន្តែគាត់ថាយើងមិនស្ថិតនៅក្នុងដំណាក់កាលហ្នឹងតែនៅពេលដែលយើងដល់ដំណាក់កាលហ្នឹងយើងត្រូវធ្វើដូចគាត់និយាយដែរគឺគាត់និយាយថាត្រូវមានលុយដុល្លារទុកនៅក្នុងខ្លួនព្រោះហេតុអីយើងត្រូវមានលុយយើងត្រូវមានមាសយើងត្រូវមានលុយដុល្លារនៅក្នុងខ្លួនរបស់យើងដើម្បីគាំពៀនៅបញ្ហាសេដ្ឋកិច្ចរបស់យើងហើយដើម្បីគាំពៀនៅរឿងរ៉ាវមួយចំនួនដែលអាចកើតមានណាពេលថាដុល្លារចាយឲ្យបានពេលតែមាសចាយបានតែចាយក្នុងថោកពេលខ្លះទៀតសេដ្ឋកិច្ចវាមិនទាន់ដល់ថ្នាក់ដែលដុល្លារចាយមិនបានទេប៉ុន្តែសេដ្ឋកិច្ចត្រូវការប្រើប្រាស់ដុល្លារដើម្បីយោងណាយើងនិយាយតែប៉ុណ្្នឹងឬក៏សុវត្ថិភាពរបស់បុគ្គលត្រូវការប្រើប្រាស់ដុល្លារដើម្បីយោងអាត្មាឬក៏យោងអីចឹងទៅអញ្ចឹងពិភពលោកស្ថិតនៅក្នុងរឿងរ៉ាវនៃវិបត្តិដែលកំពុងតែកើតឡើងនឹងការភ័យខ្លាចនៃការបន្តនៃតម្លៃអតិផរណាជាចំណុចទី4ដោយសារតែបញ្ហាសង្គ្រាមទូគីលក់មាសរហូតដល់ទៅ60តោនលក់រហូតដល់60តោនហើយរុស្ស៊ីក៏លក់មាសប៉ូឡូញកំពុងតែពិចារណាលក់មាសប្រទេសមួយចំនួនដូចទៀតអេស៊ីបឬក៏ប្រទេសនៅដូចជាប៉ាគីស្ថានឬក៏អាហ្សង់ទីនក៏ចាប់ផ្ដើមពិចារណាទៅលើការលក់មាសហ្នឹងដោយសារយើងអាចមើលសង្កេតចេះវិញគឺប្រទេសដែលលក់មាសភាគច្រើនកើតឡើងដោយសារតែរូបិយប័ណ្ណរបស់គាត់ខ្សោយហើយអញ្ចឹងការលក់មាសគឺជាការធ្វើឲ្យរូបិយប័ណ្ណរបស់ខ្លួនមានស្ថិរភាពឡើងវិញតាមរយៈប្រមូលលុយដុល្លារចូលទៅក្នុងប្រទេសរបស់ខ្លួនអាឡ័យនេះប្រហែលជាបងប្អូនខ្លះអត់យល់ហេតុអីក៏ប្រមូលលុយដុល្លារចូលក្នុងប្រទេសរបស់ខ្លួនហ្នឹងរូបិយប័ណ្ណរបស់គេលែងខ្សោយធម្មតានៅពេលដែលមានវិបត្តិប្រទេសដែលអន់ខ្សោយរូបិយប័ណ្ណខ្សោយស្រាប់ហើយអញ្ចឹងណាតម្រូវការប្រាក់ដុល្លារកំពុងតែកើតមានឡើងខ្លាំងដល់ពេលដែលវាកំពុងតែកើតខ្លាំងហើយមានវិបត្តិទៀតវាធ្វើឲ្យតម្រូវការឬក៏ការដូរប្រាក់ដុល្លារបន្ថែមទៅទៀតទៅលើកំសោយរបស់វាអញ្ចឹងហើយបានជាប្រទេសនីមួយៗគាត់ធៀមប្រាក់ដុល្លារដើម្បីកាត់បន្ថយតម្រូវការប្រាក់ដុល្លារកុំឲ្យមានខ្វះខាតប្រាក់ដុល្លារដែលធ្វើឲ្យរូបិយប័ណ្ណរបស់ខ្លួនធ្លាក់ធៀបជាមួយនឹងប្រាក់ដុល្លារនោះឯងព្រោះរដ្ឋាភិបាលទាំងអស់ហ្នឹងគាត់ត្រូវការប្រាក់ដុល្លារជាលក្ខណៈរហ័សលឿនកាលណាបើសិនជាក្រុមហ៊ុនមួយចំនួនគាត់ត្រូវការដូរលុយដើម្បីយកប្រាក់ដុល្លារទៅទិញរបស់ទៅទិញទំនិញនាំចូលជាពិសេសប្រទេសហ្នឹងបើខ្វះខាតវាធ្វើឲ្យមានបញ្ហាទៅលើប្រព័ន្ធសេដ្ឋកិច្ចរបស់គេតែម្ដងយ៉ាងណាមិញយើងឃើញប្រទេសផ្សេងៗលក់មាសហ្នឹងវាមិនមែនជាសញ្ញានៃការធ្លាក់ចុះនៃតម្លៃមាសដូចយើងនិយាយថាយើងកំពុងតែសង្កេតអំពីធនាគារកណ្ដាលជុំវិញពិភពលោកតើលក់មាសដែរឬទេពីព្រោះយើងមានហេតុផលដែរប្រទេសដែលគាត់កំពុងតែលក់មាសគឺជាប្រទេសដែលមានវិបត្តិសេដ្ឋកិច្ចរួចសព្វហើយគឺជាប្រទេសដែលមានការធ្លាក់ចុះនៃរូបិយប័ណ្ណរបស់ខ្លួនសព្វហើយកំពុងតែបារម្ភបើយើងងាកទៅផ្សេងទៀតដូចជាចិននៅតែបន្តទិញមាសហើយឥណ្ឌានៅតែបន្តទិញមាសប្រេស៊ីលនៅតែបន្តទិញមាសអញ្ចឹងវាជាមិនតជាសញ្ញានៃបញ្ហាទេបើយើងអាចអង្កេតទៅយើងទទួលព័ត៌មានបន្តទៅហើយយើងគិតថានេះវាជាព័ត៌មានដែលទទួលបានថ្ងៃហ្នឹងណាកុំឲ្យដល់ពេលវេលាណាមួយមានតម្លៃមាសមានការប្រែប្រួលឬក៏ពួកបែកគេយកបញ្ហាហ្នឹងមកនិយាយទៅធ្វើឲ្យមានការបារម្ភខ្លាំងលក់មាសចេញកាត់ខាតណាហើយលក់នឹងខាតអត់ទាន់ជាសញ្ញានៃវិបត្តិទេឥឡូវយើងចូលទៅដល់រឿងរ៉ាវយើងវិញម្ដងតែដើមជាមួយនឹងសេដ្ឋកិច្ចយើងប្រចាំថ្ងៃណាសូមប្រយ័ត្នប្រយែងបន្តិចយើងអាចមើលឃើញថាបញ្ហាសង្គ្រាមអ៊ីរ៉ង់និងសហរដ្ឋអាមេរិកអាចនៅស្ថិតនៅក្នុងរយៈពេលវែងនៃការបន្តដែលធ្វើឲ្យវិបត្តិនៃតម្លៃប្រេងស្ថិតនៅក្នុងភាពរ៉ាំរ៉ៃពីព្រោះអ៊ីរ៉ង់គាត់ព្យាយាមយក
ប្រេងរបស់ពិភពលោកយកច្រកអូម៉ង់របស់ពិភពលោកជាចំណាត់ខ្មាំងដើម្បីឲ្យពិភពលោកងាកមើលគាត់ទោះបីជាមានកិច្ចការចរចាជាមួយនឹងប្រទេសអូម៉ង់ទៅលើការដឹកជញ្ជូនប្រេងឬក៏មានបណ្ដាប្រទេសផ្សេងៗទៀតហ្នឹងគាត់ស្ម័គ្រចិត្តក្នុងការបង់ថ្លៃសេវាដឹកជញ្ជូនប្រេងទៅតាមច្រកអូម៉ង់កុំឲ្យមានការវាយប្រហារពីប្រទេសអ៊ីរ៉ង់ក្តីប៉ុន្តែវាមិនមែនជាគោលនយោបាយដែលដោះស្រាយឲ្យបញ្ចប់រឿងវានៅរ៉ាំរ៉ៃចូលឡើងយ៉ាងណាគណៈដែលសហរដ្ឋអាមេរិកទាមទារមានការបើកទៅវិញយើងអាចនឹងឃើញរូបភាពមួយអាចនឹងទាញទៅសង្គ្រាមធំហើយបើទៅជាសង្គ្រាមធំដើម្បីគ្រប់គ្រងច្រកអូម៉ង់ទោះបីជាតម្លៃប្រេងមានតម្លៃចុះប៉ុន្តែបញ្ហាអតិផរណានោះនឹងបន្តឡើងហើយសេដ្ឋកិច្ចរបស់ពិភពលោករួមជាមួយនឹងប្រទេសកម្ពុជានឹងអស់បន្លាយយើងឃើញរដ្ឋាភិបាលកម្ពុជានៅក្នុងពេលបច្ចុប្បន្ននឹងចាប់ផ្ដើមធ្វើ mass PR ធ្វើការផ្សព្វផ្សាយតែទៅជាមួយនឹងបំណុលច្រើនតាមរយៈមេឌៀធំដែលហើយនឹងការបង្រៀនប្រជាពលរដ្ឋតាមរយៈការបង្កើតវីដេអូទៅលើវិបត្តិបំណុលណាបើសិនជានៅស្ងៀមគេមិនបង្កើតរូបភាពហ្នឹងទេតើតែវាស្ថិតនៅក្នុងសញ្ញាមួយដែលអាចនឹងមានបញ្ហាជាពិសេសគឺរបាយការណ៍ NPL non performance loan ការខ្សងទៅធនាគារយឺតយ៉ាវហ្នឹងអាចនឹងមានបញ្ហាបើសិនតែយើងឃើញធនាគាររបស់យើងប្រកាសតេតិនជាមួយនឹងគោលនយោបាយការរៀបចំអនុទានឡើងវិញមានហើយយើងត្រូវតែត្រៀមជើងព្រួលហើយនេះក៏បារម្ភគ្រាន់តែតម្លៃប្រេងយើងឃើញតម្លៃប្រេងរបស់ពិភពលោកកើនឡើង 50% ប្រទេសមួយចំនួនចាប់ផ្ដើមមានបាក់តម្លៃហ្គាសរបស់យើង 50% នៅសុកតម្លៃហ្គាសឡើងដល់ 50% ទំនិញទាំងអស់គឺឡើងទៅតាមហ្នឹងនៅសុកតម្លៃម៉ាស៊ូតថ្លៃដឹកជញ្ជូនដែលប្រើប្រាស់នៅក្នុងការដឹកជញ្ជូនកើនឡើងលើស 50% តម្លៃទំនិញទាំងអស់ហ្នឹងក៏វាកើនឡើងតាមហ្នឹងដែរខណៈដែលប្រាក់ខែរបស់យើងហ្នឹងអត់ឡើងទេហើយបើទោះបីជាដល់ចុងឆ្នាំក៏មិនមានក្រុមហ៊ុនណានឹងលើកទឹកចិត្តដល់ការឡើងប្រាក់ខែរហូតដល់ 30% 50% ប៉ុណ្ណឹងបច្ចេកជាមួយនឹងអតិផរណារបស់ពិភពលោកទេយ៉ាងច្រើន 10% ឬក៏ 5% ទៅតាម KPI ទៅតាមការវាយតម្លៃនៃពិន្ទុអញ្ចឹងត្រៀមខ្លាំងមែនតើហើយបើយើងក៏លេចមើលទៅលើជុំវិញពិភពលោកប្រទេសទាំងអស់ដែលស្ថិតនៅក្នុងវិស័យកាត់ដេរឬក៏វិស័យសម្ភារៈក្នុងការធ្វើដំណើរគេបានលើកតទៅជាមួយនឹងការធ្លាក់ចុះឬក៏ការបាត់បង់កូតានៃការបញ្ជាទិញមួយចំនួនអាហ្នឹងក៏ជាសញ្ញាមួយដែរតែទិនជាមួយនឹងតម្រូវការរបស់សកលធ្លាក់ចុះតម្រូវការសកលធ្លាក់ចុះអតិផរណាការអានេះវាធ្ងន់ជាងឆ្នាំ2022ដែលយើងជួបគ្នាដែលយើងធ្លាប់ជួបទៅទៀតណាពីមួយឆ្នាំទៅមួយឆ្នាំមានគេថាធូរស្បើយការព្យាករណ៍របស់ពិភពលោកទាំងអស់គេព្យាករណ៍ថាពាក់កណ្ដាលឆ្នាំ2026ចង់ចាំបានណាគេថាពីឆ្នាំពាក់កណ្ដាលឆ្នាំ2026សេដ្ឋកិច្ចនឹងចាប់ផ្ដើមមានការកើនឡើងនឹងធូរសារតែបើយើងមើលទៅឃើញថាវាកាត់ឡើងនៅវិបត្តិថ្មីរហូតណាអញ្ចឹងរឿងដែលយើងអាចធ្វើទៅបានត្រៀមខ្លួនទៅយើងត្រៀមខ្លួនឲ្យបានច្រើនហើយព្យាយាមស្ដាប់ការផ្សព្វផ្សាយរបស់រដ្ឋាភិបាលវីដេអូអប់រំផ្សេងៗវីដេអូរបស់រដ្ឋាភិបាលតើតែរឿងនោះវាខ្លាចជាសញ្ញាមួយដែលរដ្ឋាភិបាលត្រៀមឲ្យគាត់ចាប់ផ្ដើមផ្សព្វផ្សាយឧទាហរណ៍ដូចជាករណីបញ្ហាសុខភាពរបស់ក្មេងហ្នឹងការទំនោរផ្អែមច្រើនមានការលាងច្រើនពេលដែលវាមិនទាន់ដល់សញ្ញាមួយធម្មតារដ្ឋាភិបាលគាត់ធ្វើការទៅតាមទិន្នន័យនៅពេលដែលគាត់ទទួលបានទិន្នន័យពីមន្ទីរពេទ្យពីអីចឹងទៅគាត់ឃើញវាអាចនឹងកើតជាវិបត្តិចឹងគាត់ត្រូវទប់ស្កាត់ឲ្យវាបានណាគាត់ចាប់ផ្ដើមធ្វើយុទ្ធនាការផ្សព្វផ្សាយយើងឃើញមានការពីមុនមានដាក់ប៉ាណូធំតាមផ្លូវមានការផ្សព្វផ្សាយតាមទូមានការសហការជាមួយនឹង influencer មានធ្វើ mass media ផ្សព្វផ្សាយអំពីអភិបត្តិសម្រាប់ក្មេងៗដែលកើតទំនោរផ្អែមហើយសូម្បីតែប្រមុខរដ្ឋាភិបាលសម្ដេចហ៊ុនម៉ាណែតហ្នឹងក៏គាត់និយាយអំពីរឿងហ្នឹងដែរតែទៅជាមួយនឹងបញ្ហាសុខភាពរបស់កុមារហើយនឹងការហាមឃាត់ការលក់ចំណីអាហារដែលប៉ះពាល់សុខភាពនៅតាមបណ្ដាសាលាផ្សេងៗអានេះគឺជាអ្វីដែលរដ្ឋាភិបាលឃើញថាវាសញ្ញាវាអាចនឹងកើតឥឡូវរដ្ឋាភិបាលចាប់ផ្ដើមបង្កើតយុទ្ធនាការក្នុងការបង្រៀនអំពីវិបត្តិបំណុលណាអញ្ចឹងមានថាវាជាសញ្ញាហើយវិបត្តិបំណុលហ្នឹងខ្ញុំអត់មានបំណុលទេខ្ញុំមានបំណុលតិចទេខ្ញុំក៏ពុំអសងបំណុលបានដូចយើងអីវាបានបំណុលនោះវាតាក់ទងជាមួយនឹងម៉ាក្រូសេដ្ឋកិច្ចអញ្ចឹងយើងត្រៀមប៉ុន្តែអ្វីដែលខ្ញុំនិយាយហ្នឹងគ្រាន់តែជាទស្សនៈមួយជ្រុងរបស់ខ្ញុំទេមិនកំណត់អត់ទេមិនមានការឆ្លុះបញ្ចាំងអំពីតថនៃសង្គមឬក៏និន្នាការនយោបាយឬក៏មានអង្គការលេខណាមួយនៅពីក្រោយទេវាជាគ្រាន់ព័ត៌មានមិនតបមិនសមបន្ទាប់ពីតម្លៃមានដើម្បីជាសារដាស់តឿនតែប៉ុណ្ណោះសូមអរគុណសូមជម្រាបលា